យើងហ្នឹងខ្ទង់ម៉ោង4ជាងហ្នឹងលើចំនួនអាជា3បងគ្រាប់ដែរនៅប៉ោយប៉ែតនេះថៃវាផ្លោងហើយសូមឲ្យប្រជាពលរដ្ឋដែលនៅនៅតាមមកនេះនៅតាមខ្សែបន្ទាត់ព្រំដែនអស់គ្នាពិសេសនៅប៉ោយប៉ែតយើងណាកំពុងមានចំនួនបាទបើប្រជាជនណាដែលភ័យខ្លាចអាចភៀសខ្លួនបាទទៅរកទីសុវត្ថិភាពបានណាតែបងណានៅប៉ែតប៉ែតនៅសិនណាតែសូមឲ្យនៅទៅកន្លែងកុំឲ្យសូវឆ្វេងឆ្វាយយើងចិញ្ជួលយើងដើរទៅដល់ណីពេកដើរដើរបានយើងទៅទិញបាយតិចហូបអញ្ចឹងហើយឥឡូវប៉ែតប៉ែតយើងព័ត៌មានពងមានហានិភ័យខ្ពស់ដែរបាទហើយជាពលរដ្ឋហើយជាថ្ងៃនេះទៅបានច្រើនទៅច្រើនហើយហើយផ្លោងផងហើយជា4គ្រាប់ទៀតចឹងហើយសុភីគាត់វាដាក់នៅលងគឺយើងដាក់តាមខ្សែបន្ទាត់ព្រំដែននៅទល់មុខយើងនោះអញ្ចឹង។